ល្បេះរមែអនុកញ្វាត់ទាំងឡែ7សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបានមកដល់ភូមិពូលុងថ្ងៃនេះផងដែរគឺបងប្អូនជនជាតិដើមភាគតិចប៉ុណ្ណងនៅក្នុងភូមិពូលុងនេះគឺគាត់បានអឺប្រារព្ធកម្មវិធីសម្ពោធខ្លងទ្វារព្រៃកប់សពដែលមានឈ្មោះថាព្រីម៉ូចតូបងម៉ាប់ដូច្នេះយើងនឹងអឺទស្សនាបងប្អូនជនជាតិដើមភាគតិចប៉ុណ្ណងដែលគាត់នឹងមានកម្មវិធីសែនព្រេនបែបប្រពៃណីជនជាតិដើមភាគតិចប៉ុណ្ណងតោះបងប្អូន ទៅចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នា។ ប្រោអឡាអាព្រៃជួយរេអឡាតេនតារឆិនអឡាអាចៃពិនចានអឡាត្រូវបាយចានអឡាត្រូវបាយជួរនៃអឡាតេរញ៉ាវចានអឡាត្រូវបាយជួរនៃអឡាតេរញ៉ាវ ឆាអឡាត្រូវវ៉ាន់ត្រូវបាយអឡាប៉ុណ្ណាមកៃអឡាអើយគេ អញ្ចឹងជម្រាបសួរពូមីងអ្នកដែលចូលរួមកម្មវិធីថ្ងៃនេះទាំងអស់គ្នាចាទាំងចាស់ទុំរបស់យើងផងពីអឺភូមិពលុងនឹងសង្កាត់រមនីក្រុងសែនមនោរមចាអញ្ចឹងថ្ងៃនេះគឺយើងបានធ្វើការសម្ពោធខ្លងទ្វារព្រៃកប់សពតូពងម៉ាប់ចាហើយអឺហេតុអ្វីបានយើងធ្វើដោយសារថាអឺការងារនេះវាសំខាន់សំខាន់ខ្លាំងមែនតើ ចាពីពីមុនមកកន្លងមកយើងអត់ដែលមានធ្វើអឺខ្លងទ្វារដ៏ធំអញ្ចឹងទេអត់ដែលទេប៉ុន្តែអឺគ្រប់រូបភាពនៅក្នុងខ្លងទ្វារនេះវាជាអឺអត្តសញ្ញាណរបស់ជនជាតិដើមយើងហើយអឺយើងយករូបភាពទាំងអស់នេះយើងធ្វើផ្លាកមួយដ៏ធំដើម្បីឲ្យកូនចៅយើងមើលឃើញហើយខ្លងទ្វារនេះគឺយើងអឺធ្វើការស្ម័គ្រចិត្តពីសហគមន៍របស់យើងទាំងយុវជនចាស់ទុំហើយអឺស្ត្រីគឺយើងចូលរួមទាំងអស់គ្នាដើម្បីធ្វើខ្លងទ្វារនេះមួយអឺគឺជាកម្លាំងចូលរួមសុទ្ធសាធពីអឺសហគមន៍របស់យើងអឺសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំសប្បាយចិត្តខ្លាំងអឺសប្បាយចិត្តខ្លាំងហើយវាជាបំណងប្រាថ្នាដែលខ្ញុំចង់បានយូរហើយហើយខ្ញុំក៏ចង់អឺការពារអឺថែរក្សាការពារទាំងអស់នៅប្រពៃណីជនជាតិដើមរបស់យើងដូចជាព្រៃកប់សពព្រៃដំណំព្រៃជំនឿអីអីហ្នឹងទាំងអស់ហ្នឹងគឺយើងចង់រក្សាការពារវាឲ្យបានល្អចាសម្រាប់បងគឺបងចង់ឲ្យអឺចង់សំណូមពរទៅដល់យុវជន ជាពិសេសក្មេងៗចំនួនក្រោយយុវជនយើងគាត់យល់ដឹងថាព្រៃកប់សពរបស់យើងគឺមានសារៈសំខាន់ហើយតាំងពីដូនតារបស់យើងមកយើងមិនអាចទៅអឺបូបូជាទេអញ្ចឹងយើងមានតែកប់អញ្ចឹងអឺសូមឲ្យក្មេងៗឬក៏ក្មួយក្មួយអឺប្អូនប្អូនជាយុវជនឲ្យគាត់ជួយថែរក្សាការពាររបស់យើងដែលមានស្រាប់ហើយឲ្យបានគង់វង្សសម្រាប់កូនចៅចំនួនក្រោយទៀតចាអរគុណអរគុណអូន។